3ត សម្រាប់អតិថិជនដែលនៅតាមបណ្ដាខេត្តនៅខេត្តកំពង់ស្ពឺនៅខេត្តកំពង់ឆ្នាំងតាកែវស្វាយរៀងកំពង់ចាមបងប្អូនអាចដាក់ឯកសារតែ2ម៉ោងបានម៉ូតូយកទៅជិះបងគ្រាន់តែឆាតឯកសារចូលមកកាន់ page អ៊ំពុំមីងដាក់គ្នាចង់បានម៉ូតូប្រភេទអីនៅហាងសុខសោមានគ្រប់ប្រភេទម៉ូតូឲ្យបងជ្រើសរើសមានបងចាប់ពីមួយខែ40 50 60ទៅដល់100ដុល្លារបងអាចរើសបងប្រចាំខែខ្លួនឯងបានហើយសម្រាប់ទីតាំងហាងសុខសោផ្ទាល់នៅលើបណ្ដោយផ្លូវវៃស្រីនៅទមុខហុកដានៅកែងរោងចក្រក្រោនអ៊ំពុំមីងមិនថាបងធ្វើការអីទេធ្វើការរោងចក្រធ្វើការសំណង់ស៊ីថ្ងៃស៊ីខែស៊ីអាទិត្យស៊ី100ក៏អាចបងបានសំខាន់បងប្អូនដែលបើកលុយតាមកងធនាគាររត់តែអែមទៀតបងប្អូនស្នាក់នៅផ្ទះជួលស្នាក់នៅបន្ទប់ជួលស្នាក់នៅកន្លែងធ្វើការធ្វើការសំណង់ធ្វើការរោងចក្រអីអនាម័យអីហ្នឹងណាអត់បញ្ហាទេបងបងហើយម៉ូតូយើងមានការធានាពី1ឆ្នាំទៅដល់2ឆ្នាំតែម្ដងអូនពុំមានតែគ្នាណាហើយសំខាន់បងប្អូនតែងតែសួររ៉ានីថាអូយខ្ញុំធ្វើការសំណង់ធ្វើការរោងចក្របងបានអត់បងបានបងប្អូនគាត់តែឆាតឯកសារចូលមកកាន់ page ទេហើយសំខាន់បងបងដែលចង់មកដល់ទីតាំងផ្ទាល់ក៏បានដែរដាក់ឯកសារឲ្យដាក់រើសម៉ូតូមកសេរីមកស្រឡាញ់មកពេញចិត្តបងប្អូនអូនពុំមានកុំភ្លេចយើងមានការ promotion ពិសេសថែមទូរស័ព្ទដៃជូនបងប្អូនថែមលុយសុទ្ធ100ដុល្លារសំខាន់យើងមានស្លឹកឆ្នោតផ្សងសំណាងឈ្នះឡានឈ្នះមាសឈ្នះម៉ូតូឈ្នះទូទួឈ្នះលុយលៀនលៀនជាមួយនឹងហាងលក់ម៉ូតូសុខសោផ្ទាល់ចឹងកុំភ្លេចមកដាក់ឯកសារជាមួយនឹងហាងលក់ម៉ូតូសុខសោនិងខ្ញុំរ៉ានីសូមគោរពជម្រាបលា bye bye.